រីករាយនៅក្នុងសប្តាហ៍នេះពិតជាទប់សម្ដេចមិនបានទេជាមួយនឹងចំណងជើងរឿង រឿងកំប្លែងនៅក្នុងសប្តាហ៍នេះក្រោមចំណងជើងថាបងធัวខ្ញុំសូមអញ្ជើញតាមដានទស្សនាដូចតទៅ លេងតែកន្លះម៉ោងទៀតស្លាប់តែមងអូយតែមិនបាច់ហាត់ប្រានហាត់អីទេបានលេងអញ្ចឹងក៏សប្បាយចិត្តដែរហើយបានរំតែពីរបត់ទៀតលេងនិយាយតែមងច្បាស់ជាក្រឹបនៅតំណឹងសប្បាយចិត្តណាស់ប្តីមួយថ្ងៃថ្ងៃអត់មានរកស៊ីអីទេលោកឯងលោកព្រលឹមឡើងបើកឆ្នាំងព្រលឹមឡើងបើកឆ្នាំងមិនដឹងจะធ្វើអីគាត់អឺតប៉ែអាតប៉ែក្តៅណាស់លោកឯងលោកដឹងតែប្តីមិនចេះរកស៊ីថាយកភ្នែកតឹងតឹងឲ្យកាត់ចិនឲ្យវាឆ្លាតមានឆ្លាតអីល្ងងជាងកទៅទៀត ស្អី អាយចឹងណា ហៅស្អីហៅខ្ញុំស្អី ហៅតប៉ែ ហៅប៉ែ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 ហ្នឹងខ្ញុំនឹងអាចគោហ៎ ស្អីអាយហ្នឹងស្អីព្រោះហៅប៉ុណ្ណឹងមិនបាន បងអូនបងអូនទៅ បងអូនស្អី វាជំនួសឯងអញ បើមិនដែរឲ្យឲ្យមករៀលផងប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 ្អូនរយកអីហ៎មានចេះរកស៊ីរកអីទេធំតែមានដូចឃ្លោក ហើយមានធំមានអត់ចេះរកស៊ី បើមិន ទុកកន្លែងណាមើលបើរកឃើញស៊ីឡើយហ្នឹង ហ្នឹងហើយបកាយបើកឆ្នាំងហ្នឹងគេចិត្តខាងនិយាយ ថ្ងៃមួយថ្ងៃអត់ទេបើបានប្អូនប្អូននៅក្បែរហ្នឹងជំរាបឌៀមដើមដើមភ្នែក ឌៀមដើមស្អីដឹងតែបែឯងល្ងងអញ្ចឹងខ្ជិលអញ្ចឹងខ្ញុំមិនយកតែបែឯងទេណាខ្ញុំយកប្អូនឌិនបាត់ហើយ អូយកអាហ្នឹងបាសអាហ្នឹងបាសមកយប់ទល់ភ្លឺហ្នឹង បាសស្អីគេមកយប់ទល់ភ្លឺហ៎ ក្មេងផងបាសសាហាវ អូណែមកក្រុមហ្នឹងខ្ញុំចង់យកមួយណាក៏បានដែរ ទៅយកទៅយកទៅយក ខ្ញុំយកអាទឹកសូឡូ អូអាហ្នឹងហិតញញខាងទៀតសូឡូកេះញញកេះញញ ចាប់ខ្ញុំអត់យកខ្ញុំដូរណែយកអាទឹកសក់វែងណែយកចបៃយកចបៃចបៃ ចបៃទៀតអូ ណាបងសំឡាញ់ ទៅទៅយកអាចបៃហ្នឹងទៅ បងសំឡាញ់អូនស្រឡាញ់ត្រង់សក់បងដូច ជួញហើយជួញហើយអាទិត្យអានាងអានេះឲ្យតាបោចតាបោចសក់បានគឺចប់ហ่า អូនមើលមកបងអូនសម័យដល់ម៉ៃខើធ្លាប់បដាអូនទៅញ៉ាំពងទាកូន អូ ថៃអត់យកដូចអាព្រិចកាចាសបល់គេពំព្រីងណាខ្ញុំចង់យកបងវាយស្គរ ទៅយកអាស្គរហ្នឹង ចា អូអាហ្នឹងជន់មកយប់ទល់ភ្លឺម្នាងមើលទៅមើលជន់មកហ្នឹងត្រឹញាប់ទៀត ត្រឹបានជន់មកយប់ទៅភ្លឺ អើមើលជន់ស្គរ គេសំស្គរចឹងហី ហ្នឹងហើយ មុនគេឡើងណា អូត្រាំទៅដោះគូស្អីណា មិនបាច់ត្រាំទេបងអូនអូនស្រឡាញ់សបល់បងឯងបបោមាត់ធំធំហើយសបល់បងខ្មៅចឹងសក់រួញកញ្ញាញចឹងបង អូក្បាលគេណា ទៅទៅស៊ី ទៅខ្ញុំទៅហើយចុះ បានលុយចាំមកផ្ទះលឺហ៎ ហ្នឹងហើយ ណាផ្លូវណា ចង់វិញហ្មងហ៎ ផងដើរចូលផ្ទះវិញហ្មង ទៅហើយចុះ ចាប់ណាលោកអើយលោកបងសម្លាញ់ពេលដែលអូនលេងប្តីបងដាច់បងយកបងឯង អូអាទៅតែសើមើលទៅហើយសើមើលធ្លាក់ទឹកជ្រោះនឹងទាំងអស់នោះ អើពេលចឹងមកចឹងមកបានច្រើនគ្នាបន្តិចឯងមកតែឯងតែឯងរហូតអើបើអើឯងអាមួយនឹងដឹងខ្លួនខ្លែឯងខ្ចីសក់អើអាមួយនៅអត់តន់ខ្ចីទេពួកនឹងសក់ប្រហែលតែគ្នាមួយយ៉ាងម្នាក់ទេអូនឯងដើរមកគេថាសភូនមីដាដាតើវ៉េថាចឹងហ៎រ៉ូស៊ីបន្តិចបន្តួចគាត់ថាបានមកទប់មកទប់ថ្ងៃណាទៅទប់ជាប់លុំទៅថ្ងៃមុនទៅរ៉ូស៊ីបើកហាងគេនោះសំបានលុយបន្តិចបន្តិចបន្តិចពីដើមរ៉ូស៊ីដំពងគោទេខ្ញុំ ពីដើមដំពងគោដល់ពេលថ្ងៃមួយនោះទៅរកស៊ីក្នុងស្រុកនោះទៅដល់ចងគោហើយហើយអត់ទាន់បានដំវាផងវាដំខ្ញុំមុនបានឈប់អាហ្នឹងទៅរកស៊ីរុញមនុស្សចូលផ្សារអ្នក100ម្នាក់100ម្នាក់100ចូលផ្សារថ្មីថ្ងៃមុនច្រានយាយមួយនោះជ្រុលដៃទៅផ្កាប់មុខឈាមច្រមុះអស់ 2G ទៅអើឥឡូវរកស៊ីទិញរបស់របរអីណាទៅទៅណាហើយទៅណាដើរទៅរកស៊ីហ្នឹងរកស៊ីបាទហើយទៅវត្តពុនស្ដីឲ្យពុនស្ដីឲ្យបាទថាអត់ចេះរកស៊ីអើយយើងជាប្រុសកុំធ្វើអារបៀបអញ្ចឹងយើងត្រូវខំរកស៊ីចិញ្ចឹមប្រពន្ធកូនព្រោះប្រពន្ធកូនហ្នឹងគេចាត់ទុកយើងជាតសទ្រូងអូអាយើងត្រូវចេះដើររកអត់មានមុខរបរអីទេអត់ទៅជាមួយបងឥឡូវអាយុប៉ុន្មានហើយឆ្នាំហ្នឹងបាទ26 26 ឯង32ប្អូនបាទអញ្ចឹងយើងរាប់គ្នាជាបងខប្អូនធေါ်អញជួយរត់ទិញម៉ូតូអរគុណចឹងទិញម៉ូតូធ្វើបងធေါ်ចឹងអាបងហើយបងអូនឯងអូនហ្នឹងហើយបានបងហើយមើលតាមបងរៀនមើលថាម៉ូតូនេះវារបស់ស៊ីនឬមិនស៊ីនណាបាទបាទទៅជាមួយបងរៀនមើលយូរយូរទៅចេះហ่ะបាទសំខាន់លើរៀនហ្នឹងហើយម៉ូតូក៏ទិញជ្រូកក៏ទិញប៉ះគោទិញគោប៉ះអីទិញហ្នឹងបាទចឹងមកមកមកបងធေါ်ទៅជាបងធေါ်ពីប៉ោយប៉ែតហ្នឹងណាជីប៉ោយប៉ែតវិលងាកហ្នឹងស្អីគេទៅប៉ែកយឯងជីពីប៉ោយប៉ែតវិលមកផ្ទះហ្នឹងវិលព្រឹកវិលល្ងាចតាមចិត្តឯងចឹងកើតដែរដឹកគោយកលក់ហើយម៉ូតូឯងចឹងនេះឯងជីវិលល្ងាចប៉ោយប៉ែតនេះឯងកុហកមិនសំណំខ្ញុំចាំគេនៅសាថ្មីគេមកពីប៉ោយប៉ែតអាចចាំមិនក៏មិននិយាយខ្ញុំប្រាប់មិនទាន់អស់ប៉ែកយនេះណែឯងមុំខ្ញុំសុំដូរសេរីម្ដងឯងពោះឯងកាលណាកើតកូននឹងកាលណាកើតកើតរាល់ព្រឹកស្អីគេកើតរាល់ព្រឹកព្រឹកឡើងមិនទាន់ទេចាប់ដើមឈឺស្អីគេកើតរាល់ព្រឹកអាតប៉ែកអើយថៃឯងចាត់ហើយចាត់លោកនឹងក្រោយតែវាកើតកូនអីហ្នឹងឯងខ្ញុំចង់ដូរម៉ូតូឯងដូរមកឡើងសេរីខ្ញុំមើលលុយសំបានច្រើនហើយតែបើឯងចង់ដូរក៏លក់ចោលទៅលក់ទៅថែមលុយតិចតួចដូរយកសេរីថ្មីទៅតែម៉ូតូនៅល្អជំរាបសួរអូនណាជំរាបល្អណែមកមិញគ្រាន់បើកភាពពេកបងចូលមកបដ ாய் ទៅអាមានអីចំហស្រាប់ឲ្យតែឃើញចំហចេះចូលចង់ដូរម៉ូតូអាល្អឯងជិះទៅណាដឹកឯងទៅវាអាវាក៏អត់ខ្មាស់គេមកឯងខ្ញុំនិយាយពីទ្វារចំហឃើញទ្វារចំហចេះចូលមកណែចាម៉ូតូនឹងត្រូវការលក់អីដែរបាទនេះម៉ាក់សង់ពោតសង់មែនសង់ពោតសង់ហ្មងម៉ូតូអាណាមានសង់ពោតសង់ហ្មងទៅមកអីយោយេអាគប់នេះអាគប់មូលមានអាគុកដែរអាគប់អាគប់អាគប់ហ៎និយាយថាអាគុកទៅអាគុកណានោះតែមានអាគុកមានអាចវៈហើយមានអាចវៈណាទៀតហីម៉ូតូអាណាមានអាគប់អាគុកអាចវៈអីអាកវៈមិនអាចវៈហ្នឹងអាកវៈមិនទៀតអាចវៈអាចវៈចវៈម៉ូតូអីអវាមិនដែរម៉ូតូអាណាហៅអាចវៈទេហ៎អត់មានចវៈហ្នឹងម៉ូតូអត់វៈមិនទៅទៅមើលឥឡូវមានត្រូវការលក់ម៉ូតូអីដែរអូខ្ញុំចង់លក់បងខាងភូមិយើងមានណាលក់ជ្រូកលក់អីខ្ញុំត្រូវការទិញទាំងអស់អូអញ្ចឹងប៉ះអីទិញហ្នឹងបងកុំមើលពេកហើពណ៌អស់ហីវាមិនដែលទេហ่าគាត់តែមើលហើពណ៌ហើពណ៌គាត់សាហាវមែនហ่าតូនេះឆ្នាំណាម៉ូតូនេះបាទឆ្នាំហ្នឹងហ៎ 2013ជាប់លេខហើយដោះលេខសិនឯងតូនេះយ៉ាត់ឆេះតូខ្ញុំកុំធាក់តូនេះអន់បូស៊ីហ៎មើលមើលស្រួលហ្នឹងប្រយ័ត្នខូចកូនជ្រូកអត់គាត់ខៃមករៀនមើលម៉ូតូអាម៉ូតូនេះវាអន់បូស៊ីបន្តិចហើយទេជិះរងថ្ងៃដូចមិនអីទេអន់វ៉ាល់វ៉ាល់អីបងមើលវ៉ាល់ក៏អត់ តែដូរបូមម្សិលមិញ3គ្រាប់អស់500ហ្នឹង អូខូចហើយហ្នឹង អី ខូចខូចកលៀនហើយហ្នឹងកលៀនណាលង នេះមិនដែរម៉ូតូអាណាមានកលៀន ម៉ូតូមានកលៀន បដាងហ្នឹងកលៀន អាប៉ែនេះមិនចឹង នេះអាប៉ែនេះ នេះអាប៉ែនេះ តើ ម៉ូតូយើងល្អមកថាម៉ូតូយើងខូចកលៀន អីវា ឥឡូវចេះ គេយើងចំណាស់ជាង តូនេះតម្លៃប៉ុន្មាន បាទ អូលក់ឲ្យគាត់ធូរថ្លៃធូរថ្លៃបាន នេះ ហើយ មកបច្ចេកតិចមើលសិន ឈប់ ខ្ញុំលក់បញ្ញាប់យល់ ស្ដាប់មើល តូនេះអន់3 4កន្លែង នេះសាំងនៅពេញខ្ញុំជឿងឯងយកតែកេះឈួលមើល ហេយកតែកេះឈួលឆេម៉ូតូខ្ទេចទេអី ឈួលមើលឲ្យឆេះឪឯងទៅ អាឈួលទៅឆេះឪឯងហ្នឹងអង្គុយហ្នឹង ឆេះអស់គ្នានោះ មើលឆេះមើលស្ដាប់សំឡេងអីគេស្ដាប់សំឡេង ប្រហែលលើម៉ូតូហ្នឹងប្រហែលកាត់ថ្លៃប្រហែល លក់ធូរថ្លៃបានហើយព្រោះខ្ញុំយកថោកថោកអាមប្រកបលុយទិញថ្មីហ្នឹង កាឯងទិញប្រហែលណាប៉ែ កាយើងទិញហ៎កាទិញដូច600ជាងឥឡូវលក់គាត់ធូរថ្លៃទៅបានយក100ខ្លួនណា3400 3400 ចា យើងជីយូរឡើងការឯងណា ម៉ូតូនេះមិនហើយ ខ្សោយបេះដូងហើយ អើយម៉ូតូមានបេះដូងណា ប៊ីស្តុងមែនទេ តែមនុស្ស ប៊ីស្តុងណា តែថាខ្សែប៊ីស្តុង ថាបេះដូងណាបេះដូងមនុស្សយើង ស្អីគេទៅដិតសម្បើវល់មុខ ទៅ លក់ប្រហែលមែនតើ ឥឡូវ 3500 ខ្ញុំលក់3 3500 អេយើងកាត់3400គេឲ្យ3500កុំលក់អាណាចោះហ្មងហ្មងហ៎ 750 ស្អី 750 750ដូចចំណងណាឯង លក់មួយខ្លួនផងហ្នឹងទិញមក600ហ៎ ឥឡូវ700 ឯងមើលស្អីទៀតអញតថ្លៃហើយ ចឹង ឃើញស្ងាត់ទេបងឃើញទេ អើស្ងាត់ហើយបើអត់ឆេះមិនស្ងាត់គាត់ម៉ូតូឪឯងឆេះ ឥឡូវចេះខ្ញុំសាកមើលមួយជុំសិន ខុស សាកឥឡូវឥឡូវសាកសិនខ្ញុំនិយាយថ្លៃ អាមួយនេះជេរឪគេរហូតនេះ ឲ្យត្រូវ ចុះឪឯងអាណាគេ អញ បានឲ្យគេជេររហូត បងខ្ញុំស្អប់អាណាទិញម៉ូតូខ្ញុំឲ្យមកឌីឡតឪខ្ញុំធំមកខ្ញុំវាយប្រើលើបង អើឯងឪឯងទៅឌីលឪឯងឪវាលឺមកទៅ ឪខ្ញុំមិនមែនមនុស្សថោកមកលេងអីជេរម៉ែអីចឹងទេអត់ទេអត់ចូលចិត្តណា អញមិនជេរម៉ែ បើថាអត់ទិញកុំមកឌីលឪខ្ញុំ អើ បងជួយមើលបង អត់អីទេមកសាកបន្តិច បាទ ឪក្មេងខ្ញុំដេកឈឺ បងធေါ်បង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 ធေါ် នេះអានេះនេះបងឬប្អូនអី នេះបងឯងដេណាបងសាកបង បងខ្ញុំ បងឯងដេហេបងធ្វើគាត់មកជើងឆេះហ្មងឯងសាកមើល សាក អូម៉ូតូគេនៅអែមឃើញអត់ អូអែមណា បងឯងទិញក៏អត់ខុសទេ ម៉ូតូខ្ញុំមកខ្ញុំមិនមែននិយាយអួននិយាយប្រូទេ យកទៅជួស្រែក៏បានដែរបង ម៉ូតូយកជួស្រែមើលគោយន្ត ជិះតែជួស្រែឯងឆ្ងល់ចូលចិត្តចាប់ ខ្ញុំឆ្ងល់ឯងប៉ុនធ្វើឈួតដូចឪឯងណាមែនតាឥឡូវដេកឈឺនៅផ្ទះហ៎ ឃើញទេបង ឪក្មេងខ្ញុំដេកឈឺនៅផ្ទះឪក៏ទៅពាក់កយនេះឡើងជាអាស៊ីតឥឡូវចូលពេទ្យបាត់ហើយឪគាត់ ចង់ចូលណាចូលខ្ញុំមិនខាងអរិញព័ត៌មាននៃផ្សព្វផ្សាយ ទេគ្រាន់តែប្រាប់តែម៉ូតូខ្ញុំខ្ញុំមិនមែនអួនមិនមែនប្រូទេឯងប្រាប់ ណា ម៉ូតូយើងមិន ប៉យប៉ែតវល់ល្ងាចណា ណា ហើយអីមើលមកមើលចិត្តសាក់ដល់ណាហ្នឹងហ៎ អីយូរមែនបង អូជីប្រជុំវិញនេះបងខ្ញុំ ទេទៅតែទៅដូចអត់ឃើញសោះហ្មងបង ចុះមិនយូរម៉េះយូរម៉េះឯងមើលមកមើល អត់អីទេបងធွာគាត់នៅហ្នឹងយើងមិនមិនខ្វល់ទេបងគាត់នៅហ្នឹងនេះ អូ Tom and Jerry ហ៎ បាទ បងនៅហ្នឹងឯង ទៅណា ខ្ញុំមានទៅណាខ្ញុំ អាយូរម៉េះកើតទេហ៎ ណែ ដូចមិនកើតទេហ៎ ទេខ្ញុំមានទៅណា អើខ្ញុំក៏អត់ឲ្យទៅណាដែរ ទៅសាកហ្នឹងណា ណាសាកម៉ូតូ ទៅទៅសាកពួកចរាចរណ៍ណាទេអី ហេមិនដែលទេម៉ូតូខ្ញុំពងសុវត្ថិភាព អត់ពាក់មួកសុវត្ថិភាពទៀតទេ អេទៅណា ទេឯងខ្ញុំសង្ស័យឯង សង្ស័យមែន ណាកុំចូលមកគាត់ញយពេក សង្ស័យមែន ឯឥឡូវមកម៉ានេះមើលមកចង់ មកគាត់សាសាសាឡើង3 4ម៉ោងហើយ គាត់ទៅហូបបាយសាកបាយមកផ្ទះវិញណា វាមិនណាណាគេម៉ូតូគេទៅសាកបាយហ្មងទេអត់កើតទេត្រូវមិញគ្នា អត់កើតទេ ត្រូវមិញនឹងគ្នា បងធေါ် បងធေါ်ហើយផ្ទះសបាយអីនៅណាបងធေါ်ហ្នឹង អត់ដឹងហងទៅជួបគ្នាតាមផ្លូវសុំទៅបងធေါ် ឯងបាទអត់ទេសងម៉ូតូខ្ញុំមក សុំមកបងធေါ်ខ្ញុំតែខ្ញុំមានថ្ងៃខ្ញុំ អាហ្នឹងឯងប្អូនធေါ်ហ្នឹង បងធေါ်ប្អូនធေါ်តែដែរស្គាល់ផ្ទះសបាយគ្នាផងរាប់អានគ្នាពីអង្កាល តាមផ្លូវជួបតាមផ្លូវ យូរជួឆ្នាំនៅ ទុំប្រហែលជាមួយអាទិត្យ អាមួយអាទិត្យមួយអាទិត្យ7ថ្ងៃមែន បាទ លឿនម៉េះ មួយសប្តាហ៍ មួយសប្តាហ៍មួយអាទិត្យ7ថ្ងៃលើគ្នាឥឡូវមិននិយាយច្រើនទៅប៉ុស្តិ៍ប៉ូលីសមីខ្ញុំទៅប៉ុស្តិ៍ប៉ូលីសមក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 យកមកហ្នឹងអីអត់មានដឹងអីអេយកមកណាងាប់មានណាងាប់វិញកុំចាំជួយយកមកហ្នឹងអីទេបងតទេអើបងធွာណាបងធွာយកម៉ូតូទៅបាត់អីទៅបំភ្លឺនៅប៉ុស្តិ៍ប៉ូលីសណាហើយយកទៅណាយកគាត់ទៅណាយកទៅកន្លែងខាងទៅប៉ុស្តិ៍ប៉ូលីសតែមួយនេះសាហាវឲ្យយកទៅប៉ុស្តិ៍ប៉ូលីសហ៎តោះអើចាំមុនសល់ពីគីចាំស្នេហ៍សុំណអូយភ្លេងទៀតចេះលេងបទនេះហ៎សាកាកែវអើយរស់ស៊ីអីក៏ខាតរស់ស៊ីអីក៏ខាតដល់ខាតវិញចឹងទៅចង់រៀនលេងភ្លេងទៀតអូមើលខ្ញុំណោះអូធ្លាក់ជាប់ហ្មងដូចសាន់សាណាដែរតាណែពុពុពុហើយជាងអត់មើលទេអីហើយមើលដល់ហើយមានស្រួលទេអាមើលអូ3កណាត់ហើយហ្នឹង3កណាត់មើលអង្គមែនអូជាប់បាត់អានេះ2កបិតហើយនេះឃើញទេ2កបិត3កបិតណាទេអាម៉ូតូគេមូលសោះណានេះតូមូលហើយតូកាប់សាច់ហើយនេះតូកាប់សាច់មែនឯងមើលមើលឥឡូវមិនបាច់អីតោះម៉ានតម្លៃគ្នាមកហើយបានម៉ានណែផ្លាកលេខ S ទៀតហ្នឹង 1S 1S មួយលំហឥឡូវចេះម៉ាន80លក់អត់ស្អីគេអាម៉ូតូមួយទាំងមូល80មែនថ្លៃអើយបោះជប៉ុនទៀតនេះអញលើកមុនលួចគេផងមិនទាំងអស់ផងតោះឥឡូវអញចេញទៅស្អីនេះអញជិះអត់កើតផងនេះ200ហ៎អត់ទេ200ដែរ75ឥឡូវលក់អត់ស្អីអាតមួយម៉ាត់ធ្លាក់មក5រៀលហ៎មិនអញស្មានជិះបានខាងមុខនេះតើឥឡូវ150 150ងាប់អានេះអានេះឆ្កែស៊ីបាត់ហើយនោះ150 150 70ចុះតមួយម៉ាត់អឺអានេះមើលកាផ្លេឬអត់កាផ្លេស៊ីនអើ120 120 100ម៉ាន120 120វ៉ាថ្លៃណាស់120 25ចុះអីអាទូប៉ុណ្ណឹង25អាមើលអញគេអត់កើតផងនឹងទិញយកទៅអីឥឡូវ25តោះអញឈប់តកក់លុយ10រៀលឯងយកហ៎ឯងយកស្អែកស្អាតអស់ឲ្យរឿងហ្មងទៅទៅតោះមកតែរកអាបងធွာបងចង់ដឹងមកបងធွာណែណែណែកំតទៅណាបងធွာបាទបងធွာខ្ញុំគេហ្នឹងហើយមិនយកម៉ូតូខ្ញុំមកអញ្ចឹងណែលក់លក់ម៉ូតូទិញម៉ូតូហ៎ស្អីទិញម៉ូតូស្អីហ៎នេះនេះរកឲ្យម៉ានេះប៉ុណ្ណេះប៉ុណ្ណេះហ៎ម៉ាហ្នឹងម៉ាបានម៉ានផងលក់ឲ្យម៉ូតូហ្នឹងហ្នឹងហើយគាត់លក់ម៉ានលក់1200អីអញ្ចឹងហ្នឹងដាច់ដាច់ម៉ានឥឡូវដាច់ម៉ានម៉ូតូហ្នឹងនេះខ្ញុំទិញឲ្យប្តីខ្ញុំជិះឥឡូវហ្មងហ្នឹងហើយម៉ូតូម៉ូតូបងឯងឥឡូវចេះទៅ1000ខ្ញុំលក់ឲ្យទៅអីយកលុយកក់ពាក់កណ្ដាលមុនដូចចំណេញលឿនពេកទេគេមិនលឿនម៉េចហើយម៉ូតូហ្នឹងបានមកពីណាម៉ូតូហ្នឹងរបស់គេលក់ហ៎ម៉ូតូហ្នឹងបានមកពីណាខ្ញុំទិញពីគេទិញពីអ្នកណានោះហើយត្រូវមិញគ្នាពីអ្នកហ្នឹងពួកម៉ាក់ពួកម៉ាក់បកើតមួយគ្នាទាំងយូរហើយទេអាតឡោកនេះដាក់ស៊ីមួយក្មេងហ្មងហ្នឹងម៉ូតូថ្ងៃប្រកាសហ៎អត់ទេម៉ូតូទិញអានេះត្រូវម៉េចនេះបងធោហ៎ហើយនេះពួកម៉ាក់គ្នាហ៎នេះពួកម៉ាក់ហើយម៉ូតូម៉ូតូហ្នឹងយកមកលក់ឲ្យគ្នាហ៎ហើយលុយឲ្យគេហើយនៅខ្ញុំយកមកឲ្យលុយគេនៅមិញហើយកក់លុយ10រៀលខ្ញុំយកមកឲ្យវាមើលបើថាត្រូវខ្ញុំទិញពីនោះមក700ខ្ញុំលក់ណែ800ណាបាទបងធោអញ្ចឹងម៉ូតូហ្នឹងបងឯងយកមកលក់ឲ្យអញ្ចឹងបាទមកសួរថាតម្លៃបានប៉ុន្មានអត់មែនអញ្ចឹងចេះអាកញ្ចក់នេះមើលឃើញប៉ូលីសទៅ មានកញ្ចក់មើលឃើញប៉ូលីសអីឥឡូវមក បងជួយបងឯងមើលជួយនេះបង ចា មកបោកយកម៉ូតូខ្ញុំពីរអ្នកប្រពន្ធខ្ញុំយកមកលក់នេះនេះនេះត្រូវដៃត្រូវជើងគ្នាបង គេ នេះ បង មិនមិនមុនបងសាច់រឿង បងខ្ញុំតាមរកបងអញងំឃើញបានលុយអត់បង បានអីមកជួប មកមកឡើងមកមកមកគាត់ជិះទៅ អត់មានតតណាស្ដាប់ខ្ញុំនិយាយ មកនិយាយសាច់រឿងសិនឲ្យខ្ញុំស្ដាប់មើលវាមិនរឿងអីមិញ ចោះមកបងឯងស្ដាប់ខ្ញុំណា ហ្នឹងហ្នឹង ដបងគេពីរអ្នកបងប្អូនធွာគេនេះបងធွာនេះប្អូនធွာគេ ហ្នឹងហ្នឹងហ្នឹង គេនាំគ្នាមកទិញម៉ូតូខ្ញុំពីរអ្នកប្តីប្រពន្ធខ្ញុំហើយអត់តន់ទាំងនិយាយគ្នាតថ្លៃត្រូវថ្លៃខ្ចីម៉ូតូខ្ញុំជិះសាជិះសាឥឡូវយកមកលក់ឲ្យខាងនេះឥឡូវខាងនេះមកលក់ឲ្យខ្ញុំវិញទៀត នេះនេះមុខសញ្ញាមុខសញ្ញា គេទាំងរស់ មុខសញ្ញាដើរបោក ឯងលួចគេទេមិញ ចោលតាពីរអ្នកនេះចោលតា ខ្ញុំអរគុណបងធေါ်ឲ្យណាដែលបងធေါ်ទុកខ្ញុំនៅកន្លែងគេនឹងពីជាប់គុកខ្ញុំ អើមានជាប់ណា ពីជាប់ បន្តិចទៅយកវិញ ឥឡូវ ហើយហើយហើយនេះនេះប្តីប្រពន្ធ អូស៊ីចឹងអី ណាដឹង ចុះខាងនេះក៏កប៉ាល់ភ្លើង នេះកាចជាងប៉ូលីសទៀតហ៎ ឃើញទេមុននឹងខ្សែគប់មនុស្សត្រូវមើលណាអត់មានអញ្ចឹងទេមើលឯនេះតូចតាចទេប៉ុន្តែធ្វើចោលធ្វើអីណាហើយនេះនេះយកម៉ូតូគេតថ្លៃសាក់យកទៅលក់ឲ្យនេះសិតតែត្រូវជើងគ្នាសិតត្រូវជើងគ្នានេះ សិតឥឡូវយកទៅប៉ុស្តិ៍ប៉ូលីសដោះស្រាយតាមផ្លូវច្បាប់ហើយខាងនេះក៏ចឹងដែរខ្លួនជាស្រីកុំធ្វើបាបប្តីពេកមើលងាយមើលថោគេម៉េចគេគោរពប្តីដូចឪពុកចឹង ខ្ញុំឲ្យរកស៊ីតើរកស៊ីក៏មិនស្លុតប្តីដល់ម្លឹងដែរតែទៅស្រុកវិញមួយគ្នា បាទអរគុណដល់កម្រងឬកំឡៃកិច្ចសូមចប់តែប៉ុណ្ណេះរកមកឆ្កងពីសម្ដីកាយវិការតាមសមរម្យក៏សូមអធិស្ឋានពីសម្ដីលោកជំទាវលោកស្រីកញ្ញាបងសូមអរគុណ។